វត្តភ្នំតាប៉ាឬនៅទៀងហៅថាវត្តភ្នំចំណុះឃុំនួយតូស្រុកទីតូងខេត្តអាងយ៉ាងវត្តភ្នំតាប៉ាគឺជាកន្លែងបរិបពិធីកិច្ចសាសនារបស់ប្រជាពុទ្ធបរិស័ទ វត្តភ្នំតាប៉ាគឺជាកន្លែងបរិបពិធីកិច្ចសាសនារបស់ប្រជាពុទ្ធបរិស័ទជាង300គ្រួសារនៅឃុំនួយតូត្រូវវិហារវត្តភ្នំតាប៉ា បានបើកការដ្ឋានសាងសង់កាលពីឆ្នាំ2008ព្រះវិហារបានកសាងលើជាង79បង្គោលបេតុងយ៉ាងមាំមួនដែលមានកម្ពស់រាប់សិបម៉ែត្រនៅលើចង្កេះភ្នំម្ល៉ោះហើយពេលមើលពីចម្ងាយឃើញព្រះវិហារនៅខ្ពស់ស្កឹមស្កៃវិសាលភាពលេចធ្លោនៅកណ្ដាលព្រៃភ្នំបង្កើតទៅជាទេសភាពដ៏ស្រស់ស្អាតសម្រាប់តំបន់ភ្នំ7 ប្រវីហាប្រជាពុទ្ធបរិស័ទនិងភ្ញៀវទេសចរអាចទេសនាវាស្រែតាប៉ាដល់វែងសន្លឹមឃើញនៅភ្នំផ្ទោនិងជួរភ្នំពពាលដល់អស្ចារ្យវត្តភ្នំតាប៉ាគឺជាទីតាំងទេសចរវប្បធម៌មនោវិញ្ញាណដល់ល្បីឈ្មោះមួយនៅតំបន់ភ្នំ7ខេត្តអាងយ៉ាង